បាទរំលឹកក្នុងចិត្តផងទៅណាបាទក្នុងចិត្តនឹងដល់អស់លោកណាម្ចាស់ទឹកភូមិកបធនីទាំងលោកតាចាស់ស្រុកសូមឲ្យយើងខ្ញុំរៀបមង្គលការនៅក្នុងថ្ងៃនេះនិងថ្ងៃស្អែកនេះសូមឲ្យបានតែសុខសួស្តីជ័យមង្គលទៅណាកុំឲ្យមានបាទមោះមីភ័យអសន្នកើតឡើងឲ្យសោះសូមឲ្យចម្រុងចម្រើនមានបានជាតិជុំសក្តិដំរមនីតរៀងទៅបាទសុំដោតធូបបាទដោតទៅបាទបាទអរគុណបាទដោតធូបឲ្យបាទអឈរទន្ទឹមគ្នាសភះបែរមុខមកនេះមួយមកបាទហ្នឹងបាទបងជិនបាទសូមជួយមកកាន់ទីកន្លែងបាទបាទសូមគ្រប់ជួយអ្នកម្ដាយមកជិះកូនមកទៀតណាបាទហ្នឹងហើយអញ្ចឹងសូមរៀបរំត្រង់បង្គុយដើម្បីធ្វើកិច្ចពិធីទៀតណាហើយអស់លោកអិសរាធិបតីលោកយាយលោកតាលោករៀបរំត្រង់បង្គុយជាជួរតាមលំដាប់តាមលំដោយក្រោយហ្នឹងមកដើម្បីបានការរៀបចំជាបច្ចេកទេសថតទៅមានទម្រង់បែបបត់ល្អប្រពៃព្រោះជាឯកសារទុកតទៅខាងមុខនោះឃើញថាល្អប្រពៃទេណាបាទហ្នឹងហើយអញ្ចឹងមានតែរូបថតឬក៏ឯកសារទេទុកបានយូរណាស់បើអញ្ចឹងក៏តែកាលណាយើងរៀបចំស្អាតល្អប្រពៃទៅជាកិត្តិយសផងដែរហើយយើងធ្វើតាមទំនោរបែបបត់តែសុភះឡើងទាំងអស់គ្នាទេណាបាទសូមប្រញ្ញាសូមគ្រប់ជើញបាទកូនបាទបន្ទាប់មករៀបរងត្រង់បង្គុយហើយក៏លើកដៃសំពះហើយបាទ